ខ្ញុំសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ថាកំពុងតែទស្សនាក្នុងកញ្ចក់ទូរទស្សន៍នៅក្នុងប្រទេសក្តីឬក៏ក្រៅប្រទេសក្តីខ្ញុំបាទសាយយ៉នសឿនខ្ញុំនឹងរៀបរាប់បន្តិចបន្តួចពីរឿងការចាត់ចែងនៅក្នុងបុណ្យអុំទូកយើងនេះបុណ្យអុំទូកយើងនេះគឺបានកើតឡើងប្រហែលក្នុងឆ្នាំ 1987 ឆ្នាំនេះគឺបាន4កំណត់ឆ្នាំហើយខ្ញុំមិនមែនជាអ្នកផ្ដើមកំណត់ទេក៏ប៉ុន្តែខ្ញុំជាអ្នកជួយថែរក្សាដែលថាអ្វីដែលថាខ្មែរយើងបានបង្កើតឡើងមកនេះគឺជួយថែរក្សាឲ្យបានគង់វង្សទី1ក្នុងគណៈកម្មការយើងនឹងក៏បានមានកំណត់ថានឹងបង្ហាញនៃវប្បធម៌ខ្មែរយើងទៅឲ្យក្មេងជំនាន់ក្រោយឲ្យបានឃើញថាតើវប្បធម៌ នឹងអរិយធម៌របស់ខ្មែរយើងនឹងតែវាមានតម្លៃយ៉ាងណាបាទម្ល៉េះហើយបានកម្មវិធីនឹងយើងបានប្រាប់ឡើងក្នុងជាមួយគ្នានឹងដែរព្រោះដោយសារយើងរស់នៅក្នុងសង្គមសហរដ្ឋអាមេរិកនេះគឺយើងមានការធ្វើដើម្បីតាក់ទងស្វែងដូរនឹងដូរកំណត់គ្នាជាមួយពួកខាងលាវហើយនឹងខៃបាទហើយគេនឹងក៏មានការចូលរួមជួយចាត់ចែងដែរ ក៏ប៉ុន្តែភាគច្រើនហ្នឹងគឺខ្មែរយើងគណៈកម្មការហ្នឹងគឺជាខ្មែរយើងហើយក៏គេមានការយល់ដឹងថាកម្មវិធីដែលថាយើងរួមឬក៏បង្ហាញនៅក្នុងបុណ្យអុំទូកហ្នឹងគេក៏ចង់ឲ្យឃើញមានវប្បធម៌ខ្មែរយើងឲ្យបានច្រើនដែរព្រោះគេ
khơi thà khăm ai dương về miền trà nông nông tì khồng lô này bà ca chặt chay nâng cư khồng mạch nam mạch nam dương chấm nai thà vi ca bà hai chi bà môi mơn đồ lá bà môi mơn đầm la nâng cư dương do từ chay về đầm bay chua cưng cả xuông ca pia son là sốc đôi chi ca bò sầm át nâng ca xuông son là sốc nâng cư miền pì giang môi cư dương khang bà lý pi dương chua khang bà lý khang chương tức miền cả nốt miền ấy chẳng máu đầm bay bồi dương chào tục nâu sốc này bà sân dạy dương thư lạp bì tục rư cò tục cả lạp bây chẳng tấu kì miền tục nâng chào tâu rư cò miền bà sân nâng ba tấu đầm bay ỏi khơi ឲ្យ ជួយ ជីវិត ខ្មែរ យើង មក ជួយ ជួយ ជីវិត អ្នក អំ ទូក ក្នុង ឆ្នាំ នេះ យើង មាន ក្រុម អង្គរ ក្នុង របាំ អង្គរ ដែល ថា មក ជា តំណាង ខាង ខ្មែរ យើង ហើយ នឹង ពួក លាវ គឺ ខាង មក ពី វត្ត បុរវាណា ហើយ នឹង ពួក ថៃ គេ តំណាង ខាង Thai Association ហ្នឹង ហើយ ម្ល៉េះ ហើយ គឺ ក្នុង មួយ ឆ្នាំ មួយ ឆ្នាំ យើង មាន កកក បាទ មាន កកក មនុស្ស ច្រើន យ៉ាង មក មាន ប្រហែល ជា 3 ទៅ 40,000 នាក់ ក្នុង មួយ ឆ្នាំ មួយ ឆ្នាំ បាទ ហើយ ការ ចាត់ ចែង ហ្នឹង ក៏ មាន ការ ពិបាក ដែរ គឺ ទី 1 គឺ ខាង រដ្ឋាភិបាល ជា ប្រសែស ក្នុង ឆ្នាំ នេះ ព្រោះ ខាង សេដ្ឋកិច្ច យើង នៅ ក្នុង សហរដ្ឋ អាមេរិក នេះ គឺ មាន ការ on toy ហើយ ការរនឹងគឺក៏មានការផលពិបាកដែរហើយនៅក្នុងជាមួយនឹងគ្នាដែរយើងមានក្រុមអំទូកមាន 3 ក្រុមឆ្នាំនេះ ឆ្នាំមុនវាមាន 8 ប៉ុន្តែឆ្នាំនេះមានតែ 3 ទេដោយសារការអន់ថយហើយនឹងខ្វះមនុស្សមកចូលរួមក្នុងកម្មវិធី ហើយយើងមានតូប ប្រហែលជា 63 បាទតូប 63 តូបហ្នឹងគឺមាន 3 យ៉ាងតូបសម្រាប់ផ្សព្វផ្សាយខាងក្រុមហ៊ុន តូបខាងលក់ម្ហូប ហើយនឹង តូប លក់ ខាង មនុស្សសាវរី ដូច ជា វត្ថុ សាវរី ដូច ជា ខោអាវ ឬ ក៏ ហើយ នឹង មាន តូប លក់ ផ្លែ ឈើ លក់ ដើម ឈើ លក់ អី ចឹង ទៅ បាទ ម្ល៉េះ ហើយ តូប នឹង គឺ ហើយ នឹង ក្នុង តូប នីមួយ នីមួយ មាន តម្លៃ ខុស គ្នា គឺ ជា វិធី មួយ ដែល ថា ខាង គណៈ អង្គការ នឹង បាន យក តូប ដើម្បី ជួយ តម្រៃ បាទ ដើម្បី ប្រមូល កម្រៃ ដើម្បី យក ទៅ ចែក ចាយ នៅ ក្នុង កម្មវិធី បុណ្យ អំ ទូក បាទ ហើយ ខ្ញុំ ក៏ សូម ថ្លែង អំណរ អគុណ ដែរ ដល់ ខ្មែរ Live TV បាទ មក ពី កាណាដា មក មិន ចឹង ហ៎ បាទ សូម អគុណ ច្រើន ដែល បាន ធ្វើ ដំណើរ មក ពី ឆ្ងាយ ហើយ នឹង ចុង ក្រោយ នេះ ខ្ញុំ គឺ មាន ច្បល់ តែ ប៉ុណ្្នឹង ទេ បើ ថា ចង់ សួរ អី ខ្ញុំ ទៀត ខ្ញុំ មិន ថែម ទៀត ប៉ុន្តែ បើសិន អត់ ទេ ក្នុង ចុង ក្រោយ នេះ ក៏ ខ្ញុំ សូម ថ្លែង អំណរ អគុណ ដល់ ពុក ម៉ែ បង ប្អូន នៅ ក្នុង ប្រទេស ឬ ក៏ ក្រៅ ប្រទេស ដែរ ដែលថាធ្លាប់បានតាមដាននៃកម្មវិធីបុណ្យអំទូកនៅក្នុងទីក្រុងឡូយើងនេះតាមសូមអរគុណច្រើនហើយនឹងប្រហែលជាជួបគ្នាក្នុងឆ្នាំក្រោយបាទអរគុណបាទសួស្តីទាំងអស់គ្នាខ្ញុំឈ្មោះមូលីកាទៀងខ្ញុំសឹមខ្ញុំអ្នកប្រធានបុណ្យអំទូកឆ្នាំនេះ 2010 នៅឡូ ឆ្នាំនេះ 14 ឆ្នាំ ហើយ តាំងពី 96 97 So ឆ្នាំនេះ Van Chom គូណែ Net Smart Chat ឆ្នាំនេះ ខាង បុណ្យ ទូក ហើយ ក៏ ជួយ ខាង ខាង Net ប៉ណាំង ទូក a Dragon Boat Race that យើង ចូល មក ពី Boston Massachusetts ឆ្នាំនេះ ហើយ Van Chom ថា អី ខ្លះ Hello សុខ សប្បាយ ពូ មីង អ៊ំ ទាំង អស់ គ្នា បាទ ថ្ងៃ នេះ ជា ថ្ងៃ បុណ្យ អ៊ំ ទូក ហើយ ឆ្នាំ នេះ ជា ឆ្នាំ ទី 14 រៀង ធ្វើ កម្មវិធី Southeast Asian Water Festival បាទ ហើយ ឆ្នាំ នេះ យើង ធ្វើ ល្អ ណាស់ បាទ ចាំខ្លួនមានរឿងជំនាញទាំងនឹងថាគ្មានសំខាន់រំលងញញឹមលុយចិត្តកំគិតនៅ
chấm.